សួស្តីបងបងទាំងអស់គ្នាបាទស្រាប់បងបងណាខ្លះដែលគាត់មិនទាន់ដឹងក្នុងវីដេអូនេះខ្ញុំមករៀបចំអីវ៉ាន់ឲ្យបងដែលគាត់ចាប់ជំនាញយកជំនាញជាងសោណាហ្នឹងហើយហើយបងបងណាខ្លះដែលគាត់មានក្តីសម័យថាចង់ធ្វើជាជាងសោហ្នឹងហើយជាងវីដេអូនេះអាចជាមានប្រយោជន៍សម្រាប់គាត់មួយចំនួនបាទដែលគាត់ចង់មានរៀនជំនាញសោតែមិនដឹងថាចាប់ផ្ដើមពីណាណាហ្នឹងហើយក៏ប៉ុន្តែការរៀនធ្វើសោនេះយើងចង់រៀនពីគ្រូណាក៏បានដែរបាទតែអឺខ្ញុំធ្វើនេះសម្រាប់បងជាងខ្លះដែលគាត់ចង់រៀនប៉ុន្តែក៏អត់មានពេលវេលារៀនណាហ្នឹងហើយអញ្ចឹងក៏ខ្ញុំក៏ខំធ្វើមេរៀនដើម្បីហើយនឹងឧបករណ៍ណាដែលថាគាត់ទិញយកទៅប្រើប្រាស់ទៅងាយស្រួលធ្វើតាមហើយរៀនចេះលឿនបាទហើយនឹងក្រងចងក្រងដូចជាសភៅដូចជាអីណាហើយយើងធ្វើវីដេអូពាក់ព័ន្ធពីការរៀនសោនៅក្នុងក្រុមអនឡាញណាហ្នឹងហើយចឹងឃើញថាអ្នករៀនជាមួយខ្ញុំក៏ច្រើនដែរបាទគាត់រៀនអនឡាញហើយគាត់យកទៅទិញឧបករណ៍ហើយគាត់យកទៅអនុវត្តគឺគាត់ចេះធ្វើបានសឹងគ្រប់គ្នាណាបាទគឺហ៊ាននិយាយថាសឹងគ្រប់គ្នាដោយសារអីក៏ឧបករណ៍ដែលយើងលក់ជូនគាត់ហ្នឹងគឺវាត្រូវទៅតាមស្តង់ដារបាទត្រូវទៅតាមស្តង់ដារសាលារៀនដែលខ្ញុំបានទៅរៀនផ្ទាល់ហ្នឹងហើយហើយក៏យើងបានយកឧបករណ៍ខាងបរៀនពីសាលាហ្នឹងយកមកធ្វើការលក់ជូនបងបងដែលគាត់ចង់ដៃថ្មីដែលគាត់ចង់ចាប់យកជំនាញជាងសោហ្នឹងឲ្យគាត់បានចេះដែរហ្នឹងហើយអញ្ចឹងកញ្ចប់ឈុតដែលបរៀនដែលខ្ញុំលក់ហើយបរៀនជូនបងបងហ្នឹងគឺសុទ្ធតែជាឧបករណ៍ស្តង់ដារដែលជាងអាជីពដែលគេប្រើណាហ្នឹងហើយអូខេហើយវីដេអូនេះខ្ញុំរៀបចំជូនហ្នឹងហើយដោយសារតែថ្ងៃនេះមានបងបងគាត់កំងរៀងច្រើនបាទកំងសម្ភារៈ7ផងបាទហើយនឹងប្រាប់ធ្វើសោឡានផងសភៅផងហ្នឹងហើយហើយបងបងណាដែលគាត់ចង់រៀនប៉ុន្តែគាត់មិនដឹងថាចាប់ផ្ដើមពីណាគួរតែទិញឧបករណ៍មួយណាដែលយើងដែលគួរធ្វើមូលដ្ឋានគ្រឹះដំបូងបាទសម្រាប់ធ្វើឡាននៅស្រុកខ្មែរឬម៉ូតូនៅស្រុកខ្មែរអញ្ចឹងខ្ញុំអាចណែនាំបានបាទដោយសារតែការយើងរៀននៅប្រទេសគេផ្សេងតែបើយើងអនុវត្តឬក៏ទិញឧបករណ៍មកធ្វើសោឡាននៅស្រុកយើងវាបែបផ្សេងបាទយើងអាចហក់លោតទៅទិញឧបករណ៍ណាថ្លៃថ្លៃឬក៏ទិញម៉ាស៊ីនអូតូកាត់តែម្ដងទេព្រោះយើងពីច្រើនដឹងស្រាប់ហើយនៅក្នុងស្រុកខ្មែរយើងវាសម្បូរឡានទំនើបៗក៏ដោយកន្លែងដែរបាទតាមជនបទឬតាមខេត្តមួយចំនួនគឺប្រើឡានលក្ខណៈធម្មតាបន្លែនអីទេណាចឹងហើយយើងគួរតែអ្នកដៃថ្មីក៏មិនដឹងថាចាប់ផ្ដើមគួរទិញឧបករណ៍ណាមុនបាទហើយគាត់ថាខ្ញុំគ្រាន់តែមានច្បល់ខ្លះខ្លះអឺប្រាប់ជូនគាត់ថាគួរទិញមួយណាមូលដ្ឋានគ្រឹះគួរទិញអីមុនការរៀនពីណាទៅណាគឺខ្ញុំប្រាប់ណាបាទអត់ចាំបាច់ទិញឧបករណ៍ខ្ញុំក៏ខ្ញុំប្រាប់ដែរបាទអត់អីទេណាតែទិញតាមសមត្ថភាពបាទអូខេអញ្ចឹងនេះ7ហើយបងប្រុសគាត់យក7ហើយនឹងសោអសង្សរ2 50គ្រាប់ហើយនឹងប្រាប់ឆ្កឹះសោឡានបាទគាត់ថាគាត់អត់ចង់សប់ណាគាត់ចង់ឆ្កឹះអឺឆ្កឹះនឹងដៃទ្វារហ្នឹងហើយឆ្កឹះនឹងដៃទ្វារអត់ត្រូវការឆ្កឹះនឹងកញ្ចក់ឆ្កឹះនឹងអីហ្នឹងហើយនេះគាត់ទិញយកបើកទ្វារធម្មតាអត់យកឆ្កឹះកណាហើយមុននឹងខ្ញុំផ្ញើគាត់ខ្ញុំតេស្តឲ្យគាត់មើលមួយណាតេស្តឲ្យគាត់មើលមួយបាទដៃទ្វារអញ្ចឹងខ្ញុំសុំបិទអានេះចុះបាទកុំឲ្យថាយើងហ្នឹងឆ្កឹះទៅយើងមើលណាបាទអញ្ចឹងក្របដល់ពេលយើងឆ្កឹះយើងមើលឃើញតែនេះអញ្ចឹងយើងបិទបាទឧទាហរណ៍ថាដៃទ្វារនៅអញ្ចឹងណាហ្នឹងហើយហ្នឹងហើយ ដោយសារតែខ្ញុំអត់សូវបានធ្វើពាក់ព័ន្ធជាមួយនឹងឧបករណ៍ឡានដោយសារខ្ញុំរវល់បាទរវល់ជាមួយនឹងការបរៀនសិស្សជាមួយនឹងសោម៉ូតូបាទសោម៉ូតូគឺផ្ដោតខ្លាំងជាងបាទសោឡានអត់សូវអញ្ចឹងតែឧបករណ៍សោឡាននិងរូបមន្តការរៀនមួយសោឡានខ្ញុំមានបាទឲ្យតែថាចង់ចេះគឺខ្ញុំបរៀនបាទអញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំបើកទ្វារណាខ្ញុំបើកទ្វារហើយយើងប្រើនឹងឧបករណ៍យើងបាទលិឈិគេហៅថាលិឈិអញ្ចឹងឧបករណ៍នេះបើសិនជាយើងយល់ពីវាយើងអត់ពិបាកទេណាយល់ពីវាអត់ពិបាកទេបាទនេះខ្ញុំគ្រាន់តែធ្វើវីដេអូខ្លីៗឲ្យគាត់មើលខ្លះៗតែបើអ្នកគាត់ទិញឬក៏បានរៀនពីខ្ញុំផ្ទាល់គឺខ្ញុំបរៀនគាត់ដិតដល់ណាបរៀនគាត់ដិតដល់ឲ្យគាត់ចេះបាទការប្រើលិឈិនេះគឺយើងត្រូវប្រើសមាធិនិងដៃថ្នមមែនទែនបាទអ្នកតែគាត់ដល់រៀនមួយខ្ញុំគាត់ដឹងហើយបងហ្នឹងហើយបាទគឺងាយស្រួលមែនទែនបើយើងចេះប្រើលិឈិនេះគឺងាយយើងដោះសោទ្វារគេយើងបានតម្លៃគុណតម្លៃខ្ពស់ហើយយើងយកពីភ្ញៀវយកគិតប្រាក់ពីភ្ញៀវភ្ញៀវគាត់ក៏អត់សូវជាបញ្ហាដែរដោយសារតែគាត់ឆ្លាញ់ឡានគាត់ដែរអញ្ចឹងឲ្យតែយើងដោះអត់ដោះកញ្ចក់ដោះអីអាហ្នឹងគាត់ពេញចិត្តហើយទោះយើងទាគាត់ប្រហែលក៏គាត់អត់សូវរោរឿងដែរហ្នឹងអត់សូវតថ្លៃហ្នឹងដែរដោយសារតែយើងដោះនៅនេះវាអត់ឃើញអញ្ចឹងវាដោះនៅក្នុងនេះវាចេញពីគំនិតចេញពីចិត្តរបស់យើងខាងក្នុងបាទអញ្ចឹងគេហៅថាចំណេះជំនាញបាទតែបើយើងដោះនឹងស្នប់ដៃយើងដោះជាមួយឡានសេរីចាស់ចាស់ហ្នឹងហើយអាហ្នឹងគេឃើញនឹងភ្នែកគេគិតថាយើងប្រើកម្លាំងបាយណាអត់មានប្រើចំណេះណាតែការពិតប្រើចំណេះដូចគ្នាហ្នឹងហើយបងបាទគ្រាន់តែថាមួយអានោះវាទំនើបអាការដោះលិឈិនេះវាទំនើបជាងបាទនេះធ្វើឲ្យគាត់មើលសុតៗចឹងហ្មងបាទចឹងបើអ្នកដែលគាត់រៀនមួយខ្ញុំគឺខ្ញុំប្រាប់ពីតិចនិចនៅក្នុងការដោះដៃដោះឡុកទ្វារហ្នឹងហើយអ្នករៀនពីខ្ញុំហ្នឹងតែខ្ញុំតេស្តឲ្យគាត់មើលទៅត្រួសទេការដោះលឿនឬក៏យឺតវាអាស្រ័យទៅលើដុំសោនីមួយៗបាទដុំសោឬដៃទ្វាររបស់ភ្ញៀវនីមួយៗតើវាខ្លះណាដៃទ្វារខ្លះទៅវាស្នំវាទៅវាធ្វើឲ្យយើងនឹងប្រើពេលវេលាយូរទៅតាមនឹងដែរហ្មងហ្នឹងហើយបើឡានកាន់តែថ្មីកាន់តែដោះស្រួលឯងចឹងបើសិនជាយើងគិតថាវារៀងញ៉ៃញ៉ៃយើងដកសិនមកបាទមកខ្ញុំនិយាយផងឆ្កឹះផងវារៀងបែកសមាធិបន្តិចហ្នឹងហើយទៅខ្ញុំចាប់ផ្ដើមម្ដងទៀត ធ្វើដោះអានេះវាវីវិនាទីវារៀងវែងតិចណាបងបងព្រោះថាដោះឡុកឡានគេមួយមួយមិនប្រើពេល5នាទីពេលខ្លះវាអាចជាអ្នកខ្លះគាត់ធ្លាប់ដោះលឿនគាត់ប្រើពេលតែ2នាទី3នាទីគាត់ដោះចេញប៉ុន្តែយើងដៃថ្មីពេលខ្លះដោះចូល5 10នាទីទៅ20នាទីហ្មងបាទអញ្ចឹងបើសិនជាវាក្រឹបអញ្ចឹងវាភ័ន្តថ្មិញអញ្ចឹងយើងម្ដងទៀតបាទដោយសារតែដៃខាងនេះយើងទប់អញ្ចឹងវាអត់សូវមានលំនឹងវាតុនតាមអញ្ចឹងការប្រឹងការទប់អានេះយើងយើងត្រូវការរុញវាជាប់អញ្ចឹងបើសិនជាការពិតទៅត្រូវមានអង្គមចាប់ហ្នឹងណាមួយមួយម្ដងទៀតយើងរុញឲ្យខ្លាំងរុញមេដៃយើងរុញឲ្យកន្លែងនេះដងនាំឲ្យខ្លាំងយើងប្រៀបដូចជានៅក្នុងទ្វារឡានចឹងបើសិនជាយើងរុញវាតិចវាអត់ទៅទេបាទអញ្ចឹងដល់ពេលដែលវាទៅវាមានអារម្មណ៍ដងនាំនេះធូរហើយនេះខ្ញុំអត់បានប្រាប់លម្អិតទេណាបងបងដែលចូលមើលវីដេអូសូមអធិស្ឋានអានេះអត់បានបរៀនលក្ខណៈបើចំហទេនេះគ្រាន់តែថាយើងប្រាប់គាត់អ្នកដែលគាត់ចង់រៀនហ្នឹងហើយបើគាត់ចង់រៀនឲ្យគាត់មើលបាទតើការបរៀនរបស់ខ្ញុំខ្ញុំធ្វើបានបើខ្ញុំហ៊ានបរៀនបើខ្ញុំធ្វើអត់បានបើខ្ញុំអត់បញ្ចេញសមត្ថភាពគាត់អត់ដឹងថាខ្ញុំនឹងបរៀនទេបាទដល់យើងដល់ហើយបាទចឹងទៅនៅមុនណាហ្នឹងហើយចឹងសោនេះយើងបើកបានហើយឃើញទេវាយូររឿងយូរទេដោយសារខ្ញុំអត់បានព្រៀងទឹកមុនហើយសោនេះក៏ខ្ញុំមិនដឹងលេខកូដប៉ុន្មានដែរហ្នឹងហើយចឹងយើងបលែងនេះមកវិញណាអូខេចឹងការដោះឡុកគឺមានតែប៉ុណ្្នឹងឯងក៏ប៉ុន្តែងាយងាយទេបងដោយសារតែយើងចាប់តែមួយរៀងវាតុនអញ្ចឹងបើសិនតែយើងបើដៃតុនយើងរុញអានេះខ្សោយវាអត់ទៅទេបាទអញ្ចឹងបងប្រុសគាត់យកលីឈី7ហើយនឹងកូនសោបាទបងប្រុសម្នាក់ទៀតយកសោម៉ូតូសោឡានវាត្រង់ខុសត្រង់គ្នាថាយើងបើកសោកាច់អនសិនបើកសោទ្វារសិនមិនយើងត្រេះក្របយកតែបើសោម៉ូតូអត់ទេណាបងសោម៉ូតូអត់ទេសោម៉ូតូវាខុសគ្នាវាងាយជាងបាទយើងគ្រាន់តែសោកចូលទៅយើងវាស់ថ្មិញយកហ្មងហ្នឹងហើយណាសោកទៅវាស់ជម្រៅកាត់ថ្មិញយកហ្មងកាត់សោប៉ាត់ប៉ាត់ប៉ាត់យកហ្មងបាទអញ្ចឹងវាខុសគ្នាបែបហ្នឹងបើឡានវាពិបាកត្រង់ថាយើងបើកឡុកសិនបើកអនសិនបើយើងត្រេះក្របយកបានហ្នឹងហើយអញ្ចឹងអូខេអរគុណច្រើនការរៀនធ្វើសោខ្ញុំមានគ្រប់មេរៀនទាំងអស់បាទការធ្វើសោឡានការត្រេះក៏ខ្ញុំចង់ក្រងជាសភៅការបរៀនអញ្ចឹងអ្នកដែលគាត់ទិញឧបករណ៍ពីខ្ញុំទៅខ្ញុំមិនខ្វះទេមេរៀនដែលថាត្រូវសួរខ្ញុំមិនអីមិនខ្ញុំប្រាប់បានទាំងអស់បាទអញ្ចឹងចង់ក្រងពីរបៀបធ្វើសោបាទដោះដោយលីឈីប្រើលីឈីឡានមួយណាត្រូវប្រើលីឈីស៊េរីអីលេខកូដមួយណាបាទ Toyota Ford Chevrolet Mitsubishi Suzuki Honda អីហ្នឹង Ford អីហ្នឹងបាទប្រភេទចអូណាចអូណាគឺមានក្នុងនឹងប្រាប់ទាំងអស់ហើយមានការប្រើប្រាស់ជាមួយនឹងលីឈីបាទការកាត់ធ្វើថ្មិញការគូប្លង់ការគូមុននឹងគឺកាត់ថ្មិញសោបាទដុំសោចកោតខាងណាAC ខាងណា ACC បាទយើងត្រូវគាត់សម្គាល់ពីណាខាង1 2បាទកុំឲ្យច្រឡំគ្រាប់បាទមានច្រើនទៀតហ្មងណាហ្នឹងហើយសភៅធ្វើសោឡានហើយសម្រាប់សភៅធ្វើសោម៉ូតូខ្ញុំក៏មានដែរសភៅសោម៉ូតូខ្ញុំក៏ចងក្រងឲ្យអស់ហើយបាទនឹងសម្រាប់អ្នករៀនអ្នកគាត់ចង់ចាប់ជំនាញធ្វើសោគាត់មានកូនក្មួយគាត់ចង់ឲ្យកូនក្មួយរៀនធ្វើសោមករៀនមួយខ្ញុំផ្ទាល់ក៏បានដែរបាទមករៀនមួយខ្ញុំផ្ទាល់ខ្ញុំចេះលឿនបាទហើយឧបករណ៍មានឲ្យបរៀនឲ្យរៀនទាំងអស់បាទចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងដោយសារតែមានបងបងខ្លះគាត់ចង់ឲ្យខ្ញុំធ្វើពាក់ព័ន្ធពីឧបករណ៍ធ្វើសោបាទ ឧបករណ៍ធ្វើសោពេលយើងអឺត្រេះគ្រាប់បានហើយយើងត្រូវមានពុំវាណាមានពុំវាកាត់បាទអញ្ចឹងសោវារៀងសោឡានវារៀងវែងឆ្ងាយទេអញ្ចឹងបាទខ្ញុំអត់ចង់ធ្វើពាក់ព័ន្ធពីសោឡានណាសោឡានវាធ្វើតើវាតែយើងធ្វើវីដេអូវាវាយូរនាទីហ៎អញ្ចឹងបើសោម៉ូតូអត់ទេប្រាប់ទៅត្រួសត្រួសធ្វើឲ្យបាទ OK អញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងអអរគុណច្រើនដំបងដែលគាត់តែងតែទុកចិត្តខ្ញុំហើយជួយទិញអីវ៉ាន់ខ្ញុំរហូតបាទទិញកូនសោខ្ញុំទិញអីខ្ញុំហ្នឹងគឺខ្ញុំតាមនុស្សចិត្តណាក៏គាត់ជួយទិញខ្ញុំក៏ខ្ញុំពេលខ្លះខ្ញុំប្រាប់គាត់ free ទៅបាទគាត់ចាល់អីខ្ញុំប្រាប់គាត់ free អត់មានអីទេអត់ចាំបាច់បងលុយរៀនពេលខ្លះណាយកក៏ទិញច្រើនហ្នឹងហើយ OK ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯណាអរគុណច្រើនមែនតើបាទអរគុណ។